គូបូតា M8/30បាទផលិតនៅប្រទេសជប៉ុនកម្លាំង81សេះកម្លាំង PTO 76សេះឆ្នាំផលិត1986ដល់ឆ្នាំ1997ស្ថិតនៅក្នុងស៊េរី M30 សម្រាប់លេខសម្គាល់ model គឺ M8/30F ប្រភេទអប៉ុង1និង M8/30DT ជាប្រភេទប៉ុង2ម៉ាស៊ីន Kubota V4300 4.3 លីត្រ4សាឡាំង liquid cool ទំហំ piston 109x115ប្រភេទ air ស្ងួតបរិមាណប្រេងម៉ាស៊ីន 3.2 លីត្រប្រព័ន្ធស្អំម៉ាស៊ីន 13.6 លីត្រចំណុះធុងប្រេង86លីត្រនិងប្រព័ន្ធ hydraulic 61.3 លីត្រកម្លាំងប៉ាំ2តោន200គីឡូកង់មុខ 7.50/18 កង់ក្រោយ 18.4/30 សម្រាប់ប៉ុង1សម្រាប់កង់មុខប៉ុង2 11.2/24និងកង់ក្រោយ 18.4/30 ទម្ងន់ចន្លោះពី2តោន380គីឡូដល់2តោន800គីឡូ